នាវាមួយទឹកដែលមានមនុស្សបាក់នៅក្នុងสมុតជ្រៅរបស់ជនមានឈ្មោះថា Fontoterra ឬអ្នកប្រយុទ្ធឆ្នាំបានបង្កើតកំណត់ត្រាមួយទឹកនៅថ្ងៃអင်္ဂါនៅពេលដែលវាបាក់ដល់ជម្រៅ10000ម៉ែត្រក្រោមទឹកហើយបានចពោះបន្តទៅកាន់ផ្នែកជ្រៅបំផុតនៃបាតสมុត Mariana និងបាតสมុត Pacific បំពែកដោយបច្ចេកវិទ្យាកមីនីកុំក្នុងទឹកជ្រៅ Fontoterra អាចបញ្ជូនសញ្ញាវីដេអូបន្តផ្ទាល់ទៅកាន់កប៉ាល់គ្រប់ត្រឋានសួរ2ដែលជាកប៉ាល់មេសម្រាប់ Fontoterra លោកហ៊ូចិនអនុប្រធានអ្នករចនា Model Fountainzer បាននិយាយថានិវេរដែលមានមនុស្សបើកនៅក្នុងសមុទ្រជ្រៅ Fountainzer នេះអាចមួយបានជម្រៅលើសពី10,000ម៉ែត្រដែលជាក្តីសុបិនរបស់សមាជិកបុគ្គលិកទាំងអស់នៃក្រុមមួយក្រុមទឹកក៏ដូចជាគោលដៅចុងក្រោយដែលយើងបានធ្វើការទាំងអស់គ្នារយៈពេល20ឆ្នាំមកហើយហើយបច្ចុប្បន្ននេះនិវេរមួយទឹកអាចស្ថិតនៅក្នុងសភាពល្អប្រសើរហើយនិវេរចំបាំង3គ្រឿងទៀតនៅលើយន្តហោះនិងបន្តមួយបន្ថែមទៀតរហូតដល់និវេរដល់បាតសមុទ្រ மரிய ាន លោកលាវស៊ិនចងប្រធានទីប្រកាសវិទ្យាស្ថានវិទ្យាសាស្ត្រនិងวิศวกรรมទឹកជ្រៅនៅបណ្ឌិតសភាវិទ្យាសាស្ត្រចិនបាននិយាយថា فن ទៅជើដែលជាកម្រងសំខាន់មួយរបស់ចិននឹងបង្ហាញនៅអត្តន័យដ៏សំខាន់របស់ខ្លួនក្នុងការប្រើប្រាស់វិទ្យាសាស្ត្រនេះពេលអនាគតលោកលាវស៊ិនចងបាននិយាយទៀតថាក្នុងនាមជាអង្គភាពប្រតិបត្តិនិងខタイតួមសម្រាប់នីវីមួយទឹកនឹងមានកិច្ចខិតខំប្រឹងប្រែងក្នុងទស្សនវិជ្ជាបីខាងក្រោមទីមួយយើងត្រូវខិតខំស្វែងយល់កម្មមួយទឹកជាញឹកញាប់ដើម្បីបញ្ជូលអ្នកវិទ្យាសាស្ត្រ បន្ថែមទៀតទៅកាន់បាតសម្បត្តិជ្រៅដើម្បីរកឃើញនឹងទៅទួរយកគម្រូបន្ថែមទៀតនៅក្នុងការរកគ្រប់វិជាសាទី2គឺដើម្បីកែលម្អការអភិវឌ្ឍលក្ខណ្ឌគ្រប់គ្រងទាំងសវែនិងហាត់វែឧទាហរណ៍តាមរយៈការបង្កើតនៅប្រព័ន្ធប្រតិបត្តិការមួយទឹកការបដិបណ្ដាលផ្នែកនីវៀមួយទឹកការអប់រំប្រព័ន្ធរំញូចប្រព័ន្ធគ្រប់គ្រងនិងប្រព័ន្ធធានាផងដែរគម្រងនីវៀមួយទឹកដែលមានមនុស្សបាក់អាចមួយទៅក្នុងទឹកប្រមាណ10000ម៉ែត្រនេះត្រូវបានគេបង្កើតឡើងនៅក្នុងឆ្នាំ2016ដោយក្រុមអ្នកវិជាសា ដែលធ្លាប់បានបង្កើតនាវាមួយទឹកលោកចាវឡុងនិងសិនហៃយងស៊ីជាអ្នកប្រយុទ្ធសមុទ្រជ្រៅ